បើនិយាយពីបទពិសោធន៍អ្នកដែលស្គាល់ឌីមសរ៉ុមច្បាស់គឺខ្ញុំស្គាល់ឌីមសរ៉ុមច្បាស់ អូមិនចឹងបង ឌីមសរ៉ុមគឺក្មេងគាត់ព្យាយាមតាំងពីក្មេងហើយបើនិយាយពីប្រាជ្ញាឬអាវុធគាត់ចេញចូលលឿនដែរតែបើហាម៉ាត់គឺគាត់ពងពេញកម្លាំងពេញឡើងខ្លាំងអញ្ចឹងខ្ញុំអត់ហ៊ានសន្និដ្ឋានឲ្យ50 50 OK តែ បាទបាទ បើនិយាយពីតិចនិចហើយបច្ចេកទេសខ្ញុំគិតថាឲ្យសរុំ55 អូទូយកដុំសរុំវិញបាទអូបងមើលសាក់ដឹងហើយបាទមើលសាក់អេសេរីចាសេរីចាចុះមើលថ្ងៃអ៊ំទូកនេះគេវាយឡើងឡើងកិលទឹកកិលដីភ្លុកទឹកភ្លុកដីឲ្យវ៉ាន់វឿនមានអីមកប្រកួតពីរគេទេ មានងមាន មានដែរ បាទ អាយ៉ាចេញទៅខាងណា ចេញទៅខាង KKS អូអតីតក្លឹបចាស់របស់យើងណាបង បាទ បាទកម្មវិធីគេគេរៀបចំតែពិតខ្ញុំដឹងដែរគ្រាន់សួរបញ្ញូចវ៉ាន់វឿនបន្តិចមើល បាទ មិនអីប៉ះខាងណាខាងនេះ ប៉ាស្ទិកប្រាំង បារាំងអីស្តេកបារាំងទៀតអេស្តេកនេះប្រយ័ត្នអឺយ៉ាត់យ៉ាត់យ៉ាត់ជាប់ថ្មិញណា បាទ បាទស្គាល់ច្បាស់ហើយស្គាល់ច្បាស់ហើយ បាទបាទ ប៉ះប៉ុណ្ណាខ្លះបង ហាន់ពីរកាន់មេងហុង អូអាយយបាទបកាប៉ះកាមេហុងក៏តឹងប៉ះហាន់ពីរក៏រៀងតឹងចុះប៉ះវ៉ាន់វឿនមិនដែរ ប៉ះមេងហុងរៀងស្រួយ អាយ៉ារៀងស្រួយយ៉ា ប៉ះហាន់ពីរមិនគេតឹងឲ្យយើងតឹងហើយយកបាន បាទចុះប៉ះវ៉ាន់វឿន គាត់ដឹងបុកហាត់ខ្លាំងដែរព្រោះ បាទ បងប្អូនថាមិនមែនដលងបារាំងនេះស្តេក អូបាទតែថាស្តេកនេះគឺគឺមែនមែន ស្វិត ស្វិតហ៎ បាទ អាយ៉ាបងប្ ស្តេក អូនបាទ អូស្ត្រាលីសាច់យើងស្រួយស្រួយស្តេកបារាំងនេះអត់ទេសាច់ស្វិតហ៎ បងគេវាយដាក់អីបងមើលទៅបងឬមើលឬមិត្តភាព មិត្តភាពបងតែដូចជាតំណាងគ្រូឯក អូបាទបាទវាយថ្ងៃទីប្រហែលបងស្រាប់បង ថ្ងៃទី គាត់គាត់មើលទៅគាត់ល្អហើយបងដែរបងមើលពីចំណុចរបស់គាត់ 4គឺទី1គាត់ខ្ពស់ទី2អាវុធគាត់ចេញចូលលឿនហើយគាត់អាវុធធ្ងន់ អូចុះវ៉ាន់វឿនធ្លាប់ប៉ះឲ្យកីឡាកររបៀបគាត់នេះ និយាយទៅជួបសឹងអស់ហើយបងបាទក៏បែបមិនក៏ជួបអស់ហើយ បាទព្រោះយើងវាយនេះចូលប្រហែលឆ្នាំទៅ10ទៅ ខ្ទង់11ឆ្នាំហើយ បាទចុះប្រឹងអីខ្លះដែរបងសម្រាប់ការប្រកួតមួយនេះបង សម្រាប់ខ្ញុំប្រឹងស៊ុះស៊ុះហើយនឹងអាវុធ មានដឹងលក្ខខណ្ឌទេបងគេវាយមិនដែរ អត់ដឹងទេបងតែដឹងថាកង់ធំតែអត់ដឹងថា អូមិនដឹងថា3ឬ5ទេ 3ឬ5 ដើមពៀនឬដើមអីអត់ទាន់ដឹងទេតែដឹងថាគូឯង បាទ បាទមើលទៅអាចសងសឹកឲ្យសិស្សប្អូនជំនាន់ក្រោយ2នាក់បានទេបងទេ អឺនិយាយទៅមានខំប្រឹងហ្នឹងតែគាត់ថាចាស់អាចស្គាល់ផ្លូវជាងក្មេង អេអេបាទអេបានវិញខ្ញុំឃើញអញ្ចឹងណាបងប្អូនណាប៉ុន្តែមួយរយៈក្រោយគួយយកបានលេងអាលុយធំដែរ តែបង តែ តែលុយ អត់ទៅអាចុងក្រោយនោះអត់រហូតហ្មង បាទ ហឹមតែថ្ងៃមុនបានពៀនមួយដែរណានៅវិយ័ន បាទ បាទប៉ុន្តែអាលុយធំធំដល់ទេប៉ុន្តែវ៉ាន់វឿនមើលទៅរឿងកាយទាំងក្បាច់កងក៏មិនទាន់ទៅណាដែរណាបាទហើយចាស់ស្គាល់ផ្លូវសុពលបាទគីឡូ57 57 ចុះ54អត់រួចទេ អត់ទេបង បាទមានតែ 54អត់អស់អស់បាន56 អូ 56 យើងដឹងខ្លួនឯងទេព្រោះគីឡូយើងក៏ក៏ធំដែរ បាទអស់56កន្លះអស់លីង បាទបងបងមើលមិនដែរសម្រាប់ KKS រៀបចំនៅថ្ងៃកមុកនេះបងឃើញ3ថ្ងៃជាប់គ្នាហ្នឹងមិនដែរ តែថ្ងៃគឺល្អបងតែថ្ងៃសំខាន់គឺថ្ងៃទី2មកតែល្អ បាទ ព្រោះថាយើងមាន superstar ច្រើនដូចជាសុកធីបុត្រសង្ឃឹមហើយជាពិសេសគូដែលបងប្អូនតែងតែគូកងចង់ឲ្យប៉ះគឺឌឹមសរ៉ុមហើយនឹងម៉ាម៉ាត់ បាទមិនដែរបងគូនេះ គូនេះអត់ហ៊ានសន្និដ្ឋានទេបងព្រោះថាបើនិយាយពីបទពិសោធន៍អ្នកដែលស្គាល់ឌឹមសរ៉ុមច្បាស់គឺខ្ញុំស្គាល់ឌឹមសរ៉ុមច្បាស់ អូមិនចឹងបង ឌឹមសរ៉ុមគឺក្មេងគាត់ព្យាយាមតាំងពីក្មេងហើយបើនិយាយពីប្រាជ្ញាឬអាវុធគាត់ចេញចូលលឿនដែរតែបើហាម៉ាត់គឺគាត់ពងពេញកម្លាំងពេញឡើងខ្លាំងអញ្ចឹងខ្ញុំអត់ហ៊ានសន្និដ្ឋានឲ្យ50 50 OK តែ បាទបាទ បើនិយាយពីតិចនិចហើយបច្ចេកទេសខ្ញុំគិតថាឲ្យសរុំ55 អូទូយកដុំសរុំវិញបាទហ្នឹងយើងតាក់ទងតិចនិចប៉ុន្តែអានេះបើតាមហ្នឹង5ទឹកកងធំហ្មងមិនដែរបងជំនឿចិត្តបងមិនដែរ ជំនឿចិត្តគឺអត់ទេបើសិនជាឲ្យសាច់វាយហ្មងគឺ50 50ព្រោះថាខ្លាចតែម្យ៉ាងគឺយើងចាញ់ភាពចាញ់ស៊ុះ បាទព្រោះថាម្នាក់នេះស៊ូបុក ខាងណាបើបើនិយាយពីតិចនិចឲ្យក្បាច់ភាពបីឆ្លាតខ្ញុំជឿថាសរុំគាត់មាន អូបាទ ខ្ញុំស្គាល់គាត់តាំងពីតូច អាយ៉ាអាយ៉ាបាទចាំមើលអ៊ុតទាំងអស់គ្នាមើលព្រោះថា បាទ មហាម៉ាត់នេះគេវាយ26 27គាត់ដែរចាញ់ទេ បាទ បាទចាំមើល សរុំក៏ដូចគ្នាអត់ដែរចាញ់ដូចគ្នា អឺចាញ់ម្ដងដោយសារថែម បាទ ថែមរៀងជ្រុលណាកាលហ្នឹងណា បើយកឲ្យមែនតើដូចអត់ចាញ់អញ្ចឹងដូចអត់ចាញ់ដូចគ្នា បាទ តែឥឡូវនេះឃើញបងដូចជារៀបចំនៅក្នុងការរត់ហើយ បាទបាទ បាទនេះបងប្អូនអើយក្លឹបបាទវ៉ាន់វើក្លឹបឃ្លាំងមើងតែប៉ុណ្្នឹងឯងគ្នាម៉ានអ្នកហ្នឹងបាទនេះគ្នាស្មាត់នៅមុខនេះ បាទបងប្អូនណាអាចថាមានធនធានអីឬក៏ចង់មកលេងសួរសុខទុក្ខអីអាចមកបាននៅស្រីកែវយ៉ាងនេះទេបាទមានតែប្រហែលអ្នក5 6អ្នកបាទគីឡូលេខណា គីឡូលេខ គីឡូលេខ9 9ជា បាទ ប់សាលាវេធី នេះបងប្អូនអើយបាទមកកាប៉ែពីមុខនេះសួរអ្នកគ្រូបាទអ្នកគ្រូឃ្លាំងមើងបាទដល់ហើយនេះបាទអរគុណបងប្អូនអរគ្នាដែលបានតាមដាន។